សូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងធ្វើដំណើរទៅកាន់គម្រោងដីឡូរបស់យើងដែលស្ថិតនៅក្នុងតំបន់ផ្លូវជាតិលេខ5ខាងជើងផ្សារត្រាចដែលឆ្លងកាត់តំបន់រោងចក្រសាក់គ្រីសមានកម្មករកម្មការិនីជាច្រើនបាទបម្រើការងារនៅក្នុងទីនោះហើយនេះគឺជាគម្រោងផ្លូវកស៊ូដែលចេញពីផ្លូវជាតិលេខ5ទៅបាទគម្រោងផ្លូវកស៊ូនេះគឺទៅគៀកជាមួយទីតាំងគម្រោងរបស់យើងតែម្ដងអញ្ចឹងគឺជាតំបន់សក្តានុពលដ៏សំខាន់ដែលអាចធ្វើឲ្យដីរបស់យើងមានតម្លៃកើនឡើងលឿនបាទនេះគឺជាគម្រោងផ្លូវកស៊ូដែលចូលមកដល់ទីតាំងគម្រោងដីរបស់យើងតែម្ដងបាទសូមបញ្ជាក់ប្រាប់ពុកម៉ែបងប្អូនថាគម្រោងដីរបស់យើងគឺកំពុងតែអភិវឌ្ឍទៅតាមដំណាក់កាលបច្ចុប្បន្ននេះគឺស្ថិតនៅក្នុងដំណាក់កាលទី2បាទដែលយើងរៀបចំជាបង្គោលឡូបាទក៏ដូចជាបាទរៀបចំប្រព័ន្ធផ្លូវ8ម៉ែត្រ10ម៉ែត្រហើយជាពិសេសគឺមានផ្លូវរត់ជាប់ជាមួយគម្រោងដីរបស់យើងផងដែរសម្រាប់តម្លៃបាទគឺតែ $1,500 ដុល្លារប៉ុណ្ណោះក្នុងមួយឡូបាទសម្រាប់អតិថិជនបងផ្ដាច់បាទនេះគឺជាប្លង់មេនៃការអភិវឌ្ឍគម្រោងរបស់យើងមានហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រាន់បាទសម្រាប់អតិថិជននៅក្នុងការសាងសង់ជាលំនៅឋានបាទព្រោះនៅបានព្រៀមព្រៀមតែម្ដងទីតាំងគឺនៅគៀកជាមួយនឹងភូមិពជាបរតគៀកជាមួយនឹងផ្លូវកស៊ូតែពិសេសគឺគៀកជាមួយនឹងផ្លូវជាតិលេខ5បាទធ្វើដំណើរតែ2នាទីទៅ3នាទីទេមកដល់គម្រោងដីរបស់យើងបងប្អូនរំលោះ49ដុល្លារក្នុងមួយខែដោយមិនគិតការប្រាក់បាទគឺអញ្ចឹងគឺធូរថ្លៃមែនតើបាទតម្លៃបងផ្ដាច់តែ1500ដុល្លារទេសម្រាប់ទំហំដី5 x 20ម៉ែត្រហើយទំហំដីរបស់យើងបាទទៅតាមតម្រូវការអតិថិជន